there. Subscribe to my channel. And also press. បាទអត្តាតគបិទូប្រិយបតៈស្ដាប់ចិត្តទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH អភិសរញូទៀតហើយបាទសំលើកនៅអត្តបតស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយបតៈអ្នកស្ដាប់ដែលអត្តបតទី1បងលំបាកយូរមកហើយសូមបងទៅឲ្យបានសុខកុំបារម្ភកូនអីខ្ញុំនឹងមើលថែក្មួយក្មួយឲ្យបានល្អបាទប្រិយមិត្តបានទស្សនាក្នុងរុកថតហើយឃើញថាទឹកត្រីវ័យក្មេងចាស់ស្អាតម្នាក់បាទជាទទួលមរណភាពចាក់ចោលក្រុមគ្រួសារជាពិសេសកូនកូនមានការសោកស្ដាយបាទតើមូលហេតុអីទៅបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2មិននៅស្ងៀមនោះទេអ្នកនាងផនសុផារីបានបង្ហោះសារយ៉ាងវែងអន្លាយរៀបរាប់ការរិះគន់ទៅលើកូនស្រីរបស់នាងបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាកំពុងតែចាប់អារម្មណ៍ទៅលើកូនស្រីអ្នកនាងផនសុផារីដែលជាតារាកំប្លែងបាទល្បីឈ្មោះមួយរូបហើយកូនស្រីរបស់ខ្លួនតែងតែធ្វើឲ្យអ្នកគាំទ្រមានការចង់ទស្សនាក៏ដូចជាខ្នក់ខ្នាញ់ចូលចិត្តខ្លាំងផងដែរបាទស្រាប់តែមានការរិះគន់បាទរិះគន់បែបណាអញ្ចឹងប្រិញ្ញបត្តិយើងមកតាមដានលំអិតនៅអត្តបទនឹងពីនេះដូចតទៅបងលំបាកយូរណាស់មកហើយសូមបងទៅឲ្យបានសុខកុំបារម្ភពីកូនបងខ្ញុំនឹងមើលថែក្មួយឲ្យបានល្អវាពិតជាដំណឹងដ៏សោកស្ដាយនិងរន្ធត់ចិត្តគួរឲ្យអាណិតអាសូរណាស់សូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំជូនចំពោះសពស្ត្រីម្នាក់ដែលបានទទួលមរណភាពទាំងវ័យក្មេងកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2022ដោយសារតែជំងឺប្រចាំកាយមហារីកស្បូននេះជាក្តីឈឺចាប់មួយមិនអាចកាត់ថ្លៃបានចំពោះការបាត់បង់មនុស្សជាទីស្រឡាញ់លឿនបែបនេះដោយបន្សល់ទុកនូវក្តីអាឡោះអាឡែងជាពន់ពេកដល់ស្វាមីក៏ដូចជាសាច់ញាតិឪពុកម្ដាយចំណែកឯកូនខ្លាចជាក្មេងកំព្រាទាំងនៅតូចជាមួយគ្នានោះដែរបើតាមប្រភពគណនី Facebook ឈ្មោះថា Miss Len ដែលត្រូវជាប្អូនស្រីបានបង្ហោះសាររៀបរាប់ទាំងអារម្មណ៍សោកស្ដាយបែបនេះថាបងទៅចោលខ្ញុំទៅរហូតហើយបងស្រីដ៏ល្អរបស់ប្អូនបងកំសត់ពេកហើយបងលំបាកយូរណាស់មកហើយសូមបងទៅឲ្យបានសុខកើតចិត្តណាណាកុំឲ្យអភ័ព្វដូចចិត្តនេះទៀតអីណាបងសំឡាញ់កុំបារម្ភពីកូនបងអីខ្ញុំនឹងមើលថែក្មួយឲ្យបានល្អចូលរួមរំលែកទុក្ខ Sister អាលេងហัวខ្ញុំថាមកផ្ទះតែ2ថ្ងៃទេខ្ញុំទៅមើលបងវិញហើយតែពេលនេះបងទៅចោលខ្ញុំមុនហើយបាទប្រិមិត្តនេះគឺតកតឹងនឹងករណីស្ត្រីវ័យក្មេងបានទទួលមរណភាពដោយសារតែជំងឺមហារីកស្បូនណាបាទប៉ັດជាកោបាទប៉ັດជាគួរឲ្យស្ដោកស្ដាយមែនជាពិសេសអាណិតទៅដល់កូនកូននៅតូចអ្នកខ្ញុំបាទមានតែចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពសូមឲ្យវិញ្ញាណខាន់ប្អូនស្រីទៅកាន់សុគតិភពកំបីគ្រឿងគ្រាឡើយបាទប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះឲ្យយើងមកតាមដាននៅអត្តបទមួយទៀតមិននៅស្ងៀមនោះទេអ្នកនាងផនសុផារីបានបង្ហោះសារយ៉ាងវែងអន្លាយរៀបរាប់ពីការរិះគន់ទៅលើកូនស្រីរបស់ខ្លួនរាជនីភូមិពេញបានក្លាយជារឿងដែលแฟนជាច្រើនកំពុងតែតាមដានចំពោះការលើកឡើងពីមតិមនុស្សមួយចំនួនដែលបានប៉ះពាល់ទៅដល់អ្នកនាងផនសុផារីជាពិសេសកូនស្រីតូចរបស់នាងអេលីដែលមានអាយុត្រឹមតែ2ឆ្នាំនឹងបានធ្វើឲ្យនាងមិនអាចនៅស្ងៀមរហូតដល់ចេញបង្ហោះសារយ៉ាងវែងអន្លាយរៀបរាប់ពីបញ្ហានេះក្នុងនោះដែរអ្នកនាងផនសុផារីបានលើកឡើងថាអេលីជាកុមារម្នាក់មានអាយុ2ខួបនិងមានឈាមចរជាអ្នកសិល្បៈដែលនាំសំណោចនិងក្តីសោកដល់មនុស្សគ្រប់គ្នាប៉ុន្តែនាងនៅតែជាកុមារតូចមួយរូបដែលមានសិទ្ធិទទួលបានការគាំទ្រនិងលើកទឹកចិត្តបង្ហាត់បង្រៀននិងកែតម្រូវបងប្អូនមានគំនិតអគតិនិងប្រើសម្ដីមិនសមរម្យមកលើគាត់គួរពិចារណាផងថាតើអស់លោកប្រមាថទៅលើកុមារបង្កើតជាការចែករំលែកភាសាមិនល្អតើនេះជាទង្វើដែលគួរឲ្យគោរពមែនដែរឬទេតាំងនាមឲ្យក្រុមគ្រួសារផ្ទាល់សូមសម្ដែងការអរគុណដល់អ្នកគ្រប់គ្រងអេលីសទាំងអស់និងការស្រឡាញ់ដល់គាត់ហើយគ្រួសារទាំងមូលនិងខិតខំណែនាំឲ្យនាងក្លាយជាកុមារគំរូនិងមានសមត្ថភាពខ្ពស់ដើម្បីក្លាយជាមនុស្សដែលញាតផងទាំងពួងស្រឡាញ់រាប់អានជាពិសេសក៏សូមបញ្ជាក់សម្រាប់មតិអវិជ្ជមានជនពលិចឲ្យពិចារណាឡើងវិញកុមារមានចិត្តទទួលការគាំពារនិងផ្ដល់ការសិក្សាមិនមែនសម្រាប់ជាប្រធានបទលេងសើចរបស់ជនអគតិណាម្នាក់នោះទេសូមអរគុណយ៉ាងណាមិញក្រោយការបង្ហោះរបស់អ្នកនាងបានធ្វើឲ្យមហាជនជាច្រើន
ban chạy rầm lệ lực tật chết có đôi chi bằng hang cả còn trôi giang khắng chung phố ca rịp rộp rộp bỏ niên chỉ bị xét cổ má miền giật từ túi ban cả còn bí bắt đầu cả sạch xá đã mình mẹn xâm rạp chi bật hình là bắt đầm bầy lên sau cho bỏ chân ạ cực tế nà mũi nụ lao bà bây bất nì cử tệ tường nâng nạn niên phòng sử phá rí ban thuê ca ở chlòi tọp từ nâng ca rí côn từ lờ à lì đại chi côn xây xâm nọp chất ពូកែលេងទឹកមុខកំផ្លុកកំផ្លែងតែធ្វើឲ្យแฟนๆអ្នកគ្រប់គ្រងជាច្រើនស្ងោចចោលសើហើយក៏មានអ្នករិះគន់មួយចំនួនបាទព្រោះអីគ្នានៅក្មេងចុងការកាយវិការខ្លះក៏វាមិនសមរម្យប៉ុន្តែធ្វើម៉េចនេះជានិស័យសិល្បៈរបស់ក្មួយស្រីទៅហើយអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទាំងពីរនេះ